សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះគឺខ្ញុំចែកកលឹះថ្មីសម្រាប់សរសេរអក្សរខ្មែរឲ្យស្គាល់ជាមួយនឹងកម្មវិធី Premiere នៅលើទូរស័ព្ទដៃអញ្ចឹងមានបងប្អូនយើងជាច្រើនដែលគាត់និយាយថាកម្មវិធី Premiere ចេញថ្មីហ្នឹងគឺអត់ស្គាល់ជាមួយអក្សរខ្មែរទេអញ្ចឹងថ្ងៃនេះគឺខ្ញុំមកចែកម្លែកក្នុងការសរសេរអក្សរខ្មែរឲ្យស្គាល់នៅក្នុងកម្មវិធី Premiere តើបងប្អូននេះអញ្ចឹងចង់ដឹងថាខ្ញុំធ្វើម៉េចឥឡូវបងប្អូនទាំងនេះអាចតាមដានវីដេអូខ្ញុំបានតើឥឡូវយើងចូលទៅកាន់ទូរស័ព្ទទាំងអស់គ្នាមកអូខេអ្នកទាំងអស់គ្នាអញ្ចឹងយើងធ្វើការបើកកម្មវិធី Premiere យើងមកអញ្ចឹងគឺមានបងប្អូនយើងជាច្រើនដែលគាត់ជាពិសេសគាត់ review គាត់គិតថាកម្មវិធី Premiere គឺអត់ស្គាល់ជាមួយអក្សរខ្មែរយើងទេនិយាយទៅគឺស្គាល់ជាមួយអក្សរខ្មែរហើយយើងក៏អាចដូរ font អក្សរខ្មែរនៅក្នុងកម្មវិធី Premiere ដែរបងប្អូនទាំងអស់គ្នាហ្នឹងហើយគឺអត់ទាន់មានអ្នកអាចធ្វើបានទេចំពោះខ្ញុំគឺខ្ញុំអាចធ្វើបានហើយចំពោះកម្មវិធី CapCut មុនក៏ខ្ញុំអាចធ្វើបានដែរគឺខ្ញុំអាចធ្វើបានមុនគេបន្ទាប់មកបានបងប្អូនយើងគាត់ចែកម្លែកតអញ្ចឹងណាគ្នាយើងអញ្ចឹងកម្មវិធី Premiere គឺដូចគ្នាតែឥឡូវខ្ញុំធ្វើការបើក new project ថ្មីមកអូខេអ្នកទាំងអស់នេះអញ្ចឹងខ្ញុំសូមដាក់រូបខ្លួនឯងបន្ទាប់មកខ្ញុំធ្វើការចុច link អូខេអញ្ចឹងចំពោះសរសេរអក្សរខ្មែរឲ្យស្គាល់គឺយើងសរសេរអក្សរខ្មែរធម្មតាមកបងប្អូននេះអញ្ចឹងបន្ទាប់មកបានយើងដូរ font តាមក្រោយជាការស្រេចអញ្ចឹងកម្មវិធី Premiere គឺវាងាយស្រួលជាងកម្មវិធី CapCut ដោយសារកម្មវិធី Premiere ពេលដែលយើងសរសេរអក្សរខ្មែរមកគឺវាស្គាល់តែម្ដងអញ្ចឹងយើងចង់បាន font ស្អាតយើងដូរ font ជាការស្រេចបើជាកម្មវិធី CapCut វិញគឺយើងត្រូវការ convert អីញ៉ៃមែនតើប៉ុន្តែ CapCut ឥឡូវក៏វាស្គាល់ដែរប៉ុន្តែបញ្ហាមួយគឺកម្មវិធី CapCut គឺវាពាណិជ្ជកម្មច្រើនតែឥឡូវយើងងាកមកកម្មវិធី Premiere យើងវិញឥឡូវខ្ញុំធ្វើការសរសេរអក្សរខ្មែរសិនអញ្ចឹងយើង add text មួយមកដើម្បីយើងធ្វើការសរសេរអក្សរខ្មែរយើងចុចកន្លែង text មួយទៀតបន្ទាប់មកបងប្អូនអ្នកធ្វើការសរសេរអក្សរខ្មែរមកដូចខ្ញុំអញ្ចឹងខ្ញុំធ្វើការសរសេរ stroke ខ្សែមួយអូខេអញ្ចឹងគឺវានឹងចាញ់អញ្ចឹងអក្សរខ្មែរខ្ញុំខុសពីអក្សរខ្មែរអ្នកទាំងអស់គ្នាដោយសារអីគឺខ្ញុំមាន font ស្រាប់ហើយអូខេខ្ញុំដាក់ប៉ុណ្ណឹងអញ្ចឹងឧទាហរណ៍ថាខ្ញុំចង់ដូរ font ផ្សេងយើងចុចមកកន្លែងអក្សរមួយមកចុចនៅលើអក្សរហ្នឹងបន្ទាប់មកបងប្អូនទាំងនេះចូលមកកន្លែង style បន្ទាប់មកបងប្អូនទាំងនេះនឹងឃើញ font អញ្ចឹងយើងចុច font មកអញ្ចឹង font ខ្ញុំគឺមាន 3 4 ដែរគ្នាយើងនេះបងប្អូននេះខ្ញុំអាចដូរ font បានចំពោះបងប្អូនទាំងនេះគឺអត់ទាន់ដូរបានទេអញ្ចឹងគឺខ្ញុំមានវិធីសាស្ត្រផងខ្ញុំបងប្អូននេះអញ្ចឹងបន្តិចទៀតគឺខ្ញុំនឹងបរៀនបងប្អូនទាំងនេះរបៀបពីដំឡើង font អូខេឥឡូវខ្ញុំយក font មួយនេះបន្ទាប់មកយើងអាចលេងបែបជាលក្ខណៈstyle អក្សរយើងជាលក្ខណៈ background ពណ៌ខ្មៅក៏បានបន្ទាប់មកយើងធ្វើការដូរ font មកខ្ញុំធ្វើការ research តែម្ដងអូខេគ្រាន់តែវាយខ្មែរអញ្ចឹងមកគឺវាមានច្រើនមែនតើអូខេខ្ញុំយកមួយនេះឧទាហរណ៍ថាខ្ញុំយកមួយនឹងអញ្ចឹងអូខេបន្ទាប់មកខ្ញុំចុច back វាមកវិញអូខេឥឡូវខ្ញុំទទួលបានអក្សរខ្មែរមួយយ៉ាងស្រស់ស្អាតផងដែរអូខេអ្នកទាំងអស់នេះអញ្ចឹងវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេបើសិនជាបងប្អូនទាំងអស់គ្នាមានសំណួរឬក៏មានចម្ងល់អាច comment នៅក្នុងក្រុមវីដេអូខ្ញុំបានអញ្ចឹងខ្ញុំវីដេអូក្រោយៗទៀតខ្ញុំនឹងបរៀនអំពីកម្មវិធី Premiere នៅលើទូរស័ព្ទដៃអូខេអញ្ចឹងវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ